របស់ទាំងពីរអ្នកដីប្រពន្ធនឹងមានគ្រោះកាចដោយត្រូវពួកអសេរពឹកព្រោះពឹកចូលក្នុងភ្នែកហើយនឹងត្រូវខ្វាក់ភ្នែកចឹងទៅបើថាមិនមានកូនសម្រាប់ទំនុកបម្រុងទេនឹងអាចស្លាប់ចឹងក៏បានចោះមកឲ្យអ្នកទាំងពីរនឹងប្រព្រឹត្តធម៌របស់មនុស្សធម្មតាដើម្បីឲ្យបានបុត្រធីតាប៉ុន្តែអ្នកទាំងពីរនឹងមិនព្រមទីបំផុតសុំឲ្យទេថាឲ្យតាបោះនោះយកដៃទៅស្ទាបពុទោរបស់នាងតាបសិនីពុទោនោះពោះស្ទាបបាត់ពោះទៅប៉ុណ្្នឹងឯងខណៈនោះព្រះបរមពុរិស័ទក៏បានចោះជាបដិសន្ធិបានការកន្លងទៅ10ខែក៏បានប្រសូតមកមានពួរដូចមេតឈ្មោះរបស់ព្រះអង្គឈ្មោះតាសាមហើយដោយសារពួរសម្បូរដូចមេតក៏មានបិតាហៅថាសវណ្ណសាមនឹងការកន្លងទៅនឹងប្រសូតមកនឹងដល់ព្រះអង្គជាអ្នកមានបុណ្យទេវតារុក្ខទេវតាពួកនាងកណ្ដរៈកណ្ដរាកណ្ដរៈកណ្ដរីនឹងបានទទួលយកទៅព្រៃប្រក្សានាភ្នំគន្ធមាសដើម្បីជំរះនៅមន្ទិលថ្មីបើក្នុងទីនោះជាព្រៃស្មោះសានប៉ុន្តែដោយព្រះអង្គជាអ្នកសម្បូរបុណ្យទៅជាមានញាតិសន្តានជាមួយនឹងពួកទេវតាជាមួយនឹងបក្សាបក្សីជាមួយនឹងសត្វមរគីមរគីនឹងតាមពិតសត្វមរគីមរគីថ្មីបើមិនមានធម្មសញ្ញាពិចារណាដឹងខុសត្រូវអីយ៉ាងណាប៉ុន្តែបើមនុស្សជាអ្នកមានធម៌ហើយកាលបើសត្វនោះស្មោះត្រង់ជាមួយនឹងមនុស្សហើយក៏មិនចាញ់មនុស្សប៉ុន្មានដែរអាចថាមានចិត្តត្រង់ចំពោះម្ចាស់ចំពោះមិត្តខ្លាំងជាងមនុស្សយើងក៏បានព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ត្រាស់សរសើរសត្វទេរិឆានត្រង់ថាមានចិត្តត្រង់ខាងមុខយ៉ាងណាខាងក្រោយក៏យ៉ាងនឹងនឹងមិនមែនល្អតែនឹងមុខហើយខាងក្រោយមិនល្អទេណាសត្វទេរិឆានអត់ចេះអញ្ចឹងទេបើថាស្រឡាញ់គឺស្រឡាញ់ហើយមនុស្សយើងអាចមានពុតមានត្បុតមានការយកកពួរតែនឹងមុខអីយ៉ាងណាអានឹងក៏អាចថាបានមានចិត្តគិតគុំគួរអីយ៉ាងណាយើងមើលទៅសត្វសំណក់ដែលយើងចិញ្ចឹមជាមួយនឹងសត្វជ្រូកអីនោះវាមួយយកបាយជ្រូកអីយើងវៃវាស្រែកមកផ្លេតអញ្ចឹងរត់ទៅមកផ្លេតមកបក់កន្ទុយដាក់វិញជាការសំដែងថាមិនគុំគួនមិនមានចិត្តកងអាធៀបជាមួយនឹងម្ចាស់អានេះចិត្តរបស់សត្វទេរិឆានខ្លះនឹងប៉ុន្តែមនុស្សយើងជួនកាលគេចិញ្ចឹមតាំងតែពីតូចរហូតដល់ធំក្រាន់តែបើមានពាក្យសំដីបន្តិចបន្តួចក៏ខឹងក៏ក្រោធចំគំរងគុំគួនអស់នៅសេចក្តីល្អដែលយកថ្ងៃមុននឹងមានក្មេងកំឡោះម្នាក់ហ្នឹងរត់ទៅសុំអាដេកទាំងយប់ទៅសួរទៅថាមានរឿងអីថាធ្វើបាត់ចិញ្ចៀនទៅអ៊ំខឹងអ៊ំក្រណែស្ដីឲ្យក៏រត់ចោលផ្ទះ
ណាឯងមានទៅល្អអីចឹងផលិតការដែលគាត់ខំចិញ្ចឹមអីទាំងអស់អាហ្នឹងគឺចាញ់សតិរិឆានហើយកូនប្រុសស្រីដែលមេដាវេដាស្ដីបន្ទោសបន្តិចបន្តួចឲ្យរត់ចោលផ្ទះអាងទៅនៅផ្ទះបងផ្ទះមីងមីអីហ្នឹងក៏មិនបានប្រហែលសតិរិឆានដែលខ្លួនឯងចិញ្ចឹមដែរព្រោះសតិរិឆានម្ចាស់វ័យអីយ៉ាងណាក៏នៅតែស្មោះត្រង់ជានិច្ចនឹងអានេះថ្មមិនបន្តបរាប់អីទេប៉ុន្តែប្រៀបធៀបទៅពីការស្មោះត្រង់របស់សត្វហ្នឹងវាពុជុចេតកៈចិត្តណាព្រះអង្គសម្ដែងគឺជាសត្វដែលមានចិត្តត្រង់សតិរិឆានោះមនុស្សយើងគឺមានការគិតវិវេបើថាល្អល្អណាស់សតិរិឆានវាបានត្រឹមតែត្រង់វាមិនបានធ្វើអីទៀតនោះទេប៉ុន្តែមនុស្សយើងល្អជាងត្រង់គឺអាចធ្វើគុណធម៌បានណាឥឡូវថាត្រង់ដូចគ្នាសតិរិឆានត្រង់ចំពោះម្ចាស់កូនប្រុសស្រីត្រង់ចំពោះមាតាបិតាអានឹងមានលក្ខណៈល្អដូចគ្នាប៉ុន្តែសតិរិឆានមិនដឹងថាត្រូវធ្វើអីឲ្យវាល្អជាងត្រង់នឹងទៀតប៉ុន្តែមនុស្សបើបានជាត្រង់ហើយមានគំនិតគិតត្រូវល្អសន្សំគុណធម៌បានច្រើនជាងសតិរិឆាននឹងដោយការគោរពដោយការអោនតូនដោយជួយកិច្ចធរៈអីសពគ្រប់ប្រការអានឹងមនុស្សយើងបានមានលទ្ធភាពធ្វើបានច្រើនណាស់នឹងក្រៅអំពីកិច្ចការងារចិញ្ចឹមជីវិតហើយនៅត្រូវការធ្វើការងារឲ្យសម្រាប់ជាប្រយោជន៍ដល់សង្គមជាតិដល់ញាតិជិតខាងអីច្រើនតទៅទៀតណាសវណ្ណសាមចម្រើនវ័យបានបន្តិចទៅក៏ត្រូវមេដាបេដានឹងខ្វាក់ភ្នែកមេដូចជាសកទេវរាជនឹងបានប្រាប់អញ្ចឹងនៅពេលដែលសវណ្ណសាមធំដឹងក្តីបន្តិចមកត្រូវមេដាបេដាខ្វាក់ភ្នែកអញ្ចឹងសវណ្ណសាមកុមារមិនជាតក់ស្លុតសោកសង្រេងអីខ្លាំងខ្លាចំពោះការដែលមេដាបេដាបាននៅគ្រោះថ្នាក់យ៉ាងនោះទេបែរទៅជាសប្បាយរីករាយហើយដូចជាថាចិត្តបានត្រាស់អញ្ចឹងណាព្រោះការដែលមេដាបិតាមិនតន់ខូចភ្នែកគាត់មិនឲ្យសវណ្ណសាមហ្នឹងចេញទៅណាទេឲ្យនៅតែកន្លែងខ្លាចគ្រោះថ្នាក់ខ្លាចសត្វសាហាវគាត់នឹងសុខចិត្តទៅដើរបេះផ្លែឈើជីកមើមឈើមកចិញ្ចឹមកូននឹងទឹកចិត្តម៉ែឪនឹងចឹងបើទុកជាថាកូននឹងចង់ទៅជំនួសអីយ៉ាងណាប៉ុន្តែឃើញកូននៅតូចមិនតាន់បដែតបដោយអីទេខ្លាចគ្រោះថ្នាក់នឹងអ្នកដែលអានថាសវណ្ណសាមនឹងនៅតូចក៏មិនអនុញ្ញាតឲ្យទៅប៉ុន្តែដល់តែមេដាវេដាខ្វាក់ភ្នែកស្រាប់តែសុបាយចិត្តត្រង់ថាម្ដងនេះគឺអញបានបំរើមេដាបេដារបស់អញដោយពេញចិត្តពេញថ្លើមមិនមែនសុបាយនឹងមេដាបេដាគ្រោះថ្នាក់ទេគឺសុបាយក្នុងការដែលខ្លួនឯងបានបំរើក្នុងការដែលខ្លួនឯងបានទំនុកបំរុងនឹងបានជាផ្ដាំកូនប្រុសស្រីទាំងអស់គ្នាផងដែរមេដាបេដារបស់យើងនឹងគាត់នៅរស់បាត់ធ្លាក់នៅក្នុងសភាពបែបណាក៏ជាភពសំណាងរបស់យើងក្នុងការបំពេញបុណ្យកុសលគ្រប់ក្នុងមួយជីវិតមួយកំណើតរបស់យើងគ្រប់គ្នាគឺមានឪពុកតែមួយម្ដាយក៏តែមួយនឹងបើម្ដាយស្លាប់ហើយក៏មិនដឹងជារស់អ្នកណាឲ្យបានដូចជាម្ដាយយើងមិនដឹងជារស់អ្នកណាឲ្យបានដូចជាឪពុកយើង
ព្រោះអ្នកដតីមិនមែនជាឪពុកមិនមែនជាម្ដាយមិនមែនថាអ្នកដតីហ្នឹងមិនមែនគុណត្រូវតបស្នងទេប៉ុន្តែពាក្យធម្មតាឪពុកបង្កើតហ្នឹងវាអត់ទេអត់មានតម្បីអ្នកណាបង្កើតម៉ែយើងឲ្យទៀតទេអត់មានអ្នកណាបង្កើតឪយើងឲ្យទៀតទេតែស្លាប់មួយហ្នឹងគឺអស់ហើយនឹងកូនយើងអាចរកទៀតបានប្រពន្ធអាចរកទៀតបានប៉ុន្តែម៉ែមានប្រមាណមួយជាតិមានតែមួយដូចខ្ញុំមិនលីកាលមុនថែរសាម៉ែឥឡូវម៉ែស្លាប់បានអីថែរសាទៀតណាស្រួលស្រួលនឹងមុខជូរបម្រើគាត់ហ្នឹងតែអត់អីទេណាយ៉ាងអីដល់ទៅពេលស្លាប់ហើយយើងមានបានបុណ្យអីជាមួយគាត់ទៀតអត់ទេណាមនុស្សយើងច្រើនតែមិនទទួលស្គាល់នៅអ្វីដែលកំពុងមានថាមានតម្លៃដូចជាដៃជើងដែលកំពុងមានអញ្ចឹងដែលដៃជើងនោះមិនទាន់ឈឺមិនទាន់ដឹងថាតើដៃជើងនឹងមានសារៈសំខាន់យ៉ាងណាទោះតែវាបាត់បង់ទៅទើបដឹងថាដៃនឹងមានសារៈសំខាន់យ៉ាងម៉េចដឹងភ្នែកដែលមិនទាន់ឈឺក៏មិនទាន់ដឹងថាតើភ្នែកនឹងមានសារៈសំខាន់យ៉ាងណាដល់តែបាត់ត្រឹមភ្នែកមួយខាងទើបប្រយ័ត្នឯណោះកាន់តែប្រយ័ត្នមែនទេណាព្រោះដឹងថាតើអស់មួយទៀតអស់ហើយនឹងណាហើយដៃជើងអីក៏ដូចគ្នាអញ្ចឹងដែរយ៉ាងណារបស់មានតម្លៃជុំវិញជីវិតហ្នឹងមេដាបេដាក៏ជារបស់មានតម្លៃរបស់កូនប្រុសស្រីដែរណាដូចសវណ្ណសាមកុមារត្រាច់ចរទៅទីផ្សេងផ្សេងមានសត្វឯណាបៀតបៀនព្រះអង្គដោយព្រះអង្គជាអ្នកមានមេត្តាជាពិសេសគឺជាអ្នកដឹងគុណមេដាបេដាជាទីឆ្លាញ់នៃទេវតានិងមនុស្សទាំងឡាយរួមទាំងសត្វទេរិឆានផងដែរធ្វើដំណើរទៅបេះផ្លែឈើជីកមើមឈើតាំងពីស្ទើរល្មមរហូតដល់ពេញកំឡោះពេញរូបរាងសត្វទេរិឆានមិនជាចំពោះទេរិឆានទេអ្វីៗនៅជុំវិញព្រះអង្គកាលនោះមកយកជុំវិញនឹងគឺថាអត់មានកាចសាហាវអីទេអំណាចមេត្តាចិត្តរបស់សវណ្ណសាមដើរទៅណាមកណាមានសត្វហើយហោមអមតម្ដៅសុបាយរីករាយទាំងសត្វទេរិឆានដែលធ្លាប់បៀតបៀនគ្នាអីយ៉ាងណាទាំងខ្លាតោជាមួយនឹងគោព្រៃអីយ៉ាងណាក៏លែងចេះបៀតបៀនគ្នាទៅណាដើរតាមទៅជាមួយអ្នកមានបុណ្យហ្នឹងណាហើយបើថាព្រះអង្គត្រាច់ទៅទីព្រៃឯណាសត្វខ្លាកំពុងតែដេញសត្វមរឹកដេញកាត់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 ចូលមកដល់បរិវេណចិត្តព្រះអង្គហ្នឹងទៅជាលែងមានបំណងក្នុងការចាប់នៅសត្វមរឹកនោះទៅជាស្លូតដូចជាសត្វអត់រឹតអញ្ចឹងទៅណានេះដោយអំណាចសវណ្ណសាមក៏បានជាអ្នកមានមេត្តាផ្សាយទៅចំពោះសពសត្វទាំងឡាយមួយលើដោយគុណធម៌ផ្សេងផ្សេងទៀតដូចជាការដឹងគុណមេត្តាវិដានេះជាដើមហើយព្រះអង្គទ្រង់ត្រាស់សរសើរថាជាប្រពៃណីរបស់ព្រះអង្គកាលពីបុរាណណាហើយសភាពនៃការដឹងគុណនេះមិនជាយត់ទេណាមិនចាំបាច់ដល់ទៅស្លាប់ហើយកើតមកវិញបានឃើញអានិសង្សបុណ្យនោះទេឃើញផ្ទាល់អញ្ចឹងកូនប្រុសស្រីដែលដឹងគុណមាតាបិតានឹងឃើញទៅចម្រើនមែនអញ្ចឹងទៅណា
តែងតែមានជ័យជំនះគិតគូររឿងអីក៏មិនសូវផ្លាត់ផ្លាតខុសតោះនោះទេមកពីអីថាមកអំពីមនុស្សនឹងចិត្តគិតពិចារណាច្រើនហើយបានដឹងគុណម៉ែនោះមនុស្សដែលដឹងគុណម៉ែមិនមែនមនុស្សគិតខ្លីមិនមែនមនុស្សគណិតមកចំអាមទេមនុស្សដែលគ្មានគណិតតែប៉ុណ្ណោះដែលមិនដឹងគុណម៉ែឪនោះគុណគ្រូអាចារ្យគុណប្រសាសនាវាទល់តែមនុស្សនឹងចិត្តគិតវែងឆ្ងាយហើយមនុស្សដែលចេះដឹងគុណមាតាបិតាជាដើមទៅហើយមនុស្សនឹងពិតជាអាចប្រើប្រាស់ក្នុងសង្គមបានហើយនឹងថ្ងៃក្រោយទៅខ្លែជាសិស្សក៏ជាសិស្សល្អរបស់គ្រូថ្ងៃក្រោយទៅខ្លែជាមាតាបិតាក៏ជាមាតាបិតាល្អរបស់កូនប្រុសស្រីនឹងជាពលរដ្ឋក៏ជាពលរដ្ឋល្អរបស់ប្រទេសជាតិច្រើនទៅទៀតអញ្ចឹងជាមិត្តក៏ជាមិត្តល្អរបស់មិត្តនឹងផ្ដើមឡើងអំពីការដើរខ្លួនឯងដឹងតួនាទីខ្លួនឯងជាកូនរបស់មាតាបិតានោះកុសលធម៌វាផ្ដើមឡើងអំពីការដឹងគុណនឹងកុសលធម៌មួយជាឧបការៈដល់កុសលធម៌ដទៃទៀតផ្ទុយមកវិញសេចក្តីប្រមាទមួយវាជាបច្ច័យដល់សេចក្តីប្រមាទដទៃទៀតឧទាហរណ៍ថាធ្លាប់ទៅគោរពធ្លាប់ទៅស្ដាប់អញ្ចឹងទៅលោតាហ៊ានថាតមាត់គាត់ម្ដងឲ្យតាហ៊ានម្ដងគឺហ៊ានពីរដងហើយណែហ៊ាន2ដងហ៊ាន3ដងយូរយូរតាត់ម៉ែឯងលេងឥឡូវហ្នឹងណែអាហ្នឹងសេចក្តីប្រមាទដែលសន្សំហ្នឹងវាឲ្យកម្លាំងដល់សេចក្តីប្រមាទកាន់តែច្រើនឡើងហើយផ្ដើមឡើងពីគុណពីបុណ្យកុសលហ្នឹងវាចេះតែជំរុញឲ្យកាន់តែល្អឡើងណែទៅព្រះអង្គទ្រង់ប្រាស់សម្ដែងអំពីការសន្សំបុណ្យនោះវាថាសន្សំនឹងធ្វើរឿយរឿយប៉ុន្តែរឿយតដែលអំពើតដែលតែគំនូរបន់ក្នុងចិត្តសណ្ដានវាចាន់តែល្អឡើងដោយប្រាជ្ញាស្មារតីដែលពុទ្ធបរិស័ទសិក្សារៀនសូត្រពធោស្ដាប់ពធោយើងសិក្សាតដែលស្ដាប់តដែលប៉ុន្តែប្រាជ្ញាស្មារតីក្នុងការពិចារណាហេតុផលនឹងកាន់តែចម្រើនកាន់តែមានការយល់ដឹងនឹងសំបីតែថាមិនបានចេះបានចាំអីថាកើតនិយាយបានអីយ៉ាងណាប៉ុន្តែអាការគិតដឹងខុសត្រូវនឹងវាកាន់តែចម្រើននឹងដោយការសិក្សាសាលាអីអញ្ចឹងទៅរៀនម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចវាមិនមែនចូលម្ដងទាំងអស់ទេប៉ុន្តែឲ្យទៅរៀនយូរទៅមិនដឹងថាចំណេះនឹងវាចូលមកពេលណាចេះពេលណាប៉ុន្តែស្រាប់តែយកទៅប្រើការគេដឹងថាអ្នកចេះអ្នកប្រើការបានអញ្ចឹងទៅនឹងសេចក្តីល្អជាបុណ្យកុសលដែលយើងសន្សំនឹងក៏ដូចគ្នាអញ្ចឹងឯងនឹងសវណ្ណសាមជាដកនឹងមានសម្ដែងពីរោះណាស់នៅក្នុងគម្ពីរបត្រៃវិដកលេខ62ពុទ្ធបរិស័ទមានឱកាសបើកមើលអីនឹងពីរោះហើយគូអនុមោទនានៅបុណ្យកុសលរបស់ព្រះអង្គណាថ្ងៃមួយកណ្ឌៀតក្អមទៅដងទឹកនៅកំពង់ឈ្មោះមិគសមតៈទៅនឹងមានសត្វហែហោមអមបណ្ដើរទៅច្រើនណាស់ឯកកជួនទៅនឹងឯងមានស្ដេចមួយអង្គនោះឈ្មោះបលយៈបលយៈហ្នឹងជាមនុស្សណាប៉ុន្តែតាមវិហារគឺគូដាក់មុខយៈហ្នឹងគូខោហើយប្រដាំទៅអ្នកគូនឹងផងបលយៈនឹងគឺជាព្រះរាជាសោយរាជជាស្ដេចមនុស្សណាចេញប្រពាតព្រៃព
រាជានឹងខ្លាំងអាចត្រួតត្រងធ្នូធំបានអីធ្នូធំនឹងលោកបញ្ជាក់ក៏បតតខាងក្រោមតែឯដងលោកគូបតតមួយមកដាក់ខាងក្រោមថាគេថាត្រួតត្រងធ្នូធំនឹងគឺធ្នូធំនឹងមនុស្សកម្លាំងធម្មតាទាញមិនរួចទេគឺដល់តែមនុស្សម្នាក់នឹងខ្លាំងប្រហែលនឹងមនុស្ស1000នាក់ទៅទាញរួចណែហើយបលិយៈណែព្រះរាជាបលិយៈរាជនឹងខ្លាំងអាចទាញធ្នូនឹងរួចចេញមកបាញ់ព្រៃមានអ្នកថាខ្លួនឯងខ្លាំងណាដល់តែដើរបាញ់សត្វវាមិនបាននឹងដើរមកជួបសវណ្ណសាមកំពុងតែដងទឹកឃើញរូបល្អដូចមាសអញ្ចឹងក៏បាញ់សម្លាប់សវណ្ណសាមនឹងព្រោះម្យ៉ាងបើគ្រាន់តែឃើញហើយទៅវិញប្រាប់រាជអាមាត្យប្រកាសជាអត់មានផុសតាងទេណាអញ្ចឹងបាញ់ឲ្យបានទៅដើម្បីបានផុសតាងប្រាប់គេណាយ៉ាងទៀតដោយសេចក្តីក្រោតក៏បាញ់ទៅបាញ់ចំកដៀតទឹកនឹងធ្លុះពីម្ខាងទៅម្ខាងណាអត់មាននៅជាប់ព្រួយនៅនឹងទេគំនូគឺគូឃើញនៅជាប់ព្រួយប៉ុន្តែបើតាមកាពីសំដែងទៅធ្លុះទៅម្ខាងបាត់ទៅហើយជួយយើងគិតមើលកម្លាំង1000ធ្លុះប៉ុណ្ណាទៅហើយព្រួយនឹងវាលៀបដោយឆ្នាំពឹកទៅទៀតបាញ់វឹកត្រូវមែនទៅសវណ្ណសាមក៏ស្រែកថាអអ្នកណាណោះដែលបាញ់ខ្ញុំដែលខ្ញុំកំពុងដើរទៅដំទឹកជាអ្នកភ្លេចស្មារតីហើយដល់នៅទុក្ខវេទនាដែលជាអ្នកចិញ្ចឹមនៅមេដាបេដាចាស់ជរាយ៉ាងនេះហើយក៏គួរមិនលេចមុខមកនឹងឲ្យភ្លេចស្មារតីនឹងលោកបញ្ជាក់ថាមកអំពីពេលហ្នឹងឯងសវណ្ណសាមភ្លេចចម្រើនមេត្តាភាវនាណាមិនបានចម្រើនមេត្តាភាវនាហ្នឹងលោកប្រាប់ពីតែភ្លេចស្មារតីព្រោះប្រកដីក្នុងជីវិតប្រចាំថ្ងៃសវណ្ណសាមតែងតែចម្រើនភាវនានឹងបានត្អូញត្អែច្រើនណាស់អោអ្នកណាណោះដែលបាញ់ខ្ញុំហើយពួនតើអ្នកសង្កល់ថាគូយ៉ាងណាទៅដែលថាមកបាញ់ខ្ញុំតម្រៃគេសម្លាប់ព្រោះតែភ្លុកខ្លាគេសម្លាប់ព្រោះតែស្បែកមរគីមរគីគេសម្លាប់ព្រោះតែយកសាច់បរិភោគតែអ្នកសង្កល់ថាបាញ់ខ្ញុំគួរនឹងតើប្រយោជន៍អីដល់ការបាញ់ខ្ញុំនេះនឹងពេលគេក៏បានចូលមកចិត្តពោលទាំងបលើកទៅណាក៏ហត់តាំងពីយើងចេញមកបាញ់សត្វបាញ់មិនបានសត្វចេះតែបើមកពីអ្នកឯងនឹងដើរឲ្យបើសត្វបានជាយើងខឹងយើងបាញ់អ្នកឯងទៅបានសវណ្ណសាមកុមារបន្លឺថាតាំងពីទូលបង្គំខ្ញុំព្រះអង្គដឹងក្តីមកដែលថាសត្វណាខ្លាចទូលបង្គំមិនមានសោះឡើយសត្វដែលឈ្មោះថាតក់ស្លុតចំពោះទូបង្គំមិនមានសោះឡើយយើងតែងតែសប្បាយជាមួយគ្នាដើរទៅក្នុងដងព្រៃទាំងឡាយកិនរាកិនរៃដែលជាសត្វភ័យខ្លាចសំបីបើបានទៀបជួបទូបង្គំក៏ប្រមែងមិនតក់ស្លុតតែងតែមានទឹកមុខស្រស់បោះរីករាយដើរជាមួយគ្នាទៅកាន់ទីព្រៃហេះនៀបភ្នំកន្តវិទ្យាណា
នឹងបានគរេជាប្រាប់ត្រង់មកវិញទៅថាតាមពិតយើងដែលបាញ់អ្នកហ្នឹងដោយសេចក្តីខឹងក្រោធម្យ៉ាងទៀតដោយសេចក្តីលំអក្នុងសាច់យើងចំណែនក្នុងអ្នកហ្នឹងឯងទើបយើងបាញ់ប៉ុន្តែដែលអ្នកទួញយំនឹកមេដាបេដារបស់អ្នកនោះតាមមេដាបេដារបស់អ្នកនឹងជាអ្វីហើយអ្នកមានឈ្មោះអ្វីជួអ្នកដែលយើងសួរហើយជួមានវាចាឆ្លើយមកតាមទូបង្គំសវណ្ណសាមបានឆ្លើយថាទូបង្គំកាលដែលនៅរស់អ្នកផងតែងហៅទូបង្គំថាសាមសាមសវណ្ណសាមនោះបន្តកាត់ពាក្យសវណ្ណនៅទីសាមឥឡូវសូមព្រះអង្គទួតចុះខ្លួនទូលព្រះបង្គំត្រូវជោគចំទៅដោយឈាមជាប់ចាប់ទៅដោយឆ្នាំពឹកដែលជាប់នឹងព្រួយរបស់ព្រះអង្គជាបុគ្គលដែលស្ថិតនៅក្នុងមាត់នៃមច្ចរាជប៉ុន្តែនេះមិនមែនជាទុក្ខយ៉ាងអស្ចារ្យសម្រាប់ទូលបង្គំទេការមិនបានឃើញមេដាការមិនបានឃើញបិតាដែលខ្វាក់ជាមនុស្សងឹតងល់ឯណោះទេទើបជាទុក្ខដល់ក្រៃលែងរបស់ទូលបង្គំទុក្ខនេះមិនមែនជាទុក្ខរបស់ទូលបង្គំម្នាក់ឯងទេមនុស្សពីរអ្នកទៀតនឹងត្រូវស្លាប់ជាមួយនឹងទូលបង្គំអាហារចំណីមាតាបិតាទូលបង្គំអាចញ៉ាំជីវិតតន្ត្រីឲ្យប្រព្រឹត្តទៅបានតែ6ថ្ងៃប៉ុណ្ណោះបន្ទាប់ពី6ថ្ងៃក្រោយលោកទាំងពីរនឹងស្លាប់បាត់បង់ជីវិតព្រោះអត់ទឹកមិនខានសេចក្តីទុក្ខរបស់ទូលបង្គំមិនមែនដោយក្របព្រួយនេះប៉ុណ្ណេះនោះទេការដែលមិនបានឃើញនៅមាតាបិតាទើបជាព្រួយទី2ដែលចូលមកកាត់ផ្តាច់ជីវិតទូលបង្គំហ្នឹងព្រះជានឹងធ្លាប់តែវងវែងទៀតហ្នឹងវងវែងថាមិនដែលដឹងថាខ្លួនឯងត្រូវស្លាប់អីយ៉ាងណាស្លាប់តែមកងារខ្លួនពេលហ្នឹងពាក្យថាស្លាប់ហ្នឹងបានកើតឡើងថាអោអាត្មាអញបានធ្វើកម្មជាតម្ងន់យើងមិនធ្លាប់បានគិតថាសេចក្តីស្លាប់នឹងមាននោះឡើយឥឡូវសវណ្ណសាមកំពុងតែពុទ្ធិហាំតាហាមែងសង្កហានសត្វស្លាប់យ៉ាងនេះនឹងព្រះជានឹងមានសេចក្តីតក់ស្លាប់អញ្ចឹងក៏សួរថាបើពិតសាមសូមអ្នកកំព្រួយអីបន្តពីអ្នកស្លាប់ទៅហើយយើងនឹងធានាទៅរក្សាមាតាបិតារបស់អ្នកសូមអ្នកបានសេចក្តីសប្បាយចិត្តចុះតើមាតារបស់អ្នកមានឈ្មោះអ្វីហើយនៅទឹកណាសវណ្ណសាមក៏បានក្រាបទូលថាបើពិតព្រះរាជាបិតាទូលបង្គំជាត្រកូលអ្នកនេសាទមានឈ្មោះថាទុគោលបណ្ឌិតព្រះមាតាមានឈ្មោះថានាងបារិកាលោកទាំងនោះនៅទឹកដែលក្បាលទូលបង្គំដួលទៅនឹងឯងក្បាលទូលបង្គំទៅទឹកខាងណាមាតាបិតារបស់ទូលបង្គំគឺនៅទឹកនោះឯងសូមព្រះអង្គដើរទៅតាមផ្លូវដែលចောက်ជើងតែមនុស្សម្នាក់មិនយល់ប៉ុន្មានគង់ទៅជួបអាស្រមមួយមិនខាននឹងនិយាយចរចាប៉ណ្ដឹងស្រាប់តែបាត់មាត់ទៅសន្លប់ដោយទឹកនឹងចាក់ដោតក្នុងរាងកាយព្រះអង្គខ្លាំងពេកនោះមិនស្លាប់ទេណាគ្រាន់តែសន្លប់ដោយសេចក្តីទុកខ្លាខ្លាំងខ្លោចផ្សាក្រំតែបាត់មាត់ប៉ុណ្ណឹងព្រះរាជាយំព្រះរាជានឹងក៏យំឡើងថាអាត្មាអញនេះជាមនុស្សល្ងងណាស់ជាមនុស្សអភ័ព្វ
កំណើតជាមនុស្សអាត្មាអញបានមិនល្អទេមកបៀតចំពោះអ្នកមានឧបការៈចំពោះមេដាបេដាយ៉ាងនេះនឹងអាត្មាអញប្រកបជាធ្លាក់នរកមិនខានឡើយអាត្មាអញបន្តពីអស់ពីកំណើតនេះហើយប្រកបជាមិនបានកំណើតល្អទៀតឡើយដើរបណ្ដាយំបណ្ដាប៉ុន្តែនៅពេលនោះមានទេពធីតាអាស្រ័យនៅលើភ្នំគន្ធមាសដែលធ្លាប់ជាមេដាបង្កើតរបស់សវណ្ណសាមកាលពី7ជាតិមុនហ្នឹងក៏បានចេញមកប្រាប់ថាបងពេជ្រព្រះរាជាសូមព្រះរាជាមានសេចក្តីទុកចិត្តចោះព្រះរាជាបានធ្វើកំហុសក៏ពិតមែនប៉ុន្តែព្រះរាជាត្រូវតែតាំងចិត្តបម្រើតបោះទាំងពីរអ្នកឲ្យបានល្អព្រះរាជានឹងបាននៅសុគតិមិនខាននឹងបានដើរទៅអានឹងរៀបសបាយទុកបន្តិចឲ្យព្រះទេវតានឹងជួយលួងលោមទៅដល់នៅអាស្រមនឹងមានតបនឹងដែលជាបេតាហើយនឹងនាងបារិកាដែលជាភរិយានឹងជាមនុស្សខ្វាក់ប៉ុន្តែព្រះរាជាទៅដល់ឃើញតអស្ចារ្យទីអាស្រមក៏រៀបចំបានល្អអីសម្លេងដើរទៅមិនធនំដូចជាសវណ្ណសាមទេតបតុកុលបណ្ឌិតនឹងក៏បានលើសម្រាប់ជើងក៏បានសួរឡើងថាណានាណោដើរមកហាក់បីដូចជាមកកាន់អាស្រមរបស់យើងជាមនុស្សឬក៏សត្វសូមមានវិចារឡើងសម្លេងជើងនេះមិនមែនសម្លេងសាមកូនរបស់ខ្ញុំនោះឡើយនឹងបានដឹងអញ្ចឹងព្រោះសាមដើរមកធនំប្រយ័ត្នប្រយែងណាស់អ្នកបានសួរទៅព្រះរាជាក៏បានប្រាប់ថាយើងជាព្រះរាជាដែនកាសីអ្នកទាំងអស់គ្នាគេហៅយើងថាបិលយរាជយើងជាអ្នកពូកែខាងបាញ់ធ្នូអាចត្រួតត្រងនៅធ្នូដ៏ធំបានធ្នូដ៏មាំបាននឹងហើយព្រះរាជាក៏បានសួរថាអ្នកគឺជាមនុស្សខ្វាក់ភ្នែកប៉ុន្តែរបៀបរៀបរបបនៃអាស្រមបបត្តិនឹងហាក់បីដូចជាមនុស្សមានភ្នែកអីទឹកនឹងក៏តម្កល់ល្អផ្លែឈើផ្លែព្រៃអីក៏ល្អតើអ្នកនឹងធ្វើដូចម្តេចបានបានទុគលបណ្ឌិតសរសើរសាមរបស់កូនគាត់ថាទូបង្គំជាខ្ញុំជាមនុស្សខ្វាក់មែនប៉ុន្តែសាមគឺជាភ្នែកជាច្រមុះរបស់ទូបង្គំការងារទាំងអស់ក្នុងផ្ទះនេះគឺសាមកូនទូបង្គំជាអ្នករៀបចំសាមកូនទូបង្គំមានពូដូចជាមាសមានរូបគួរឲ្យជាទីស្រឡាញ់នៃមនុស្សនិងទេវតាសាមនោះបានកន្តៀតក្អមទៅដងទឹកនៅឯកំពង់ឈ្មោះមិគសមតៈទៅហើយសូមព្រះអង្គរៀបត្រង់យាងមកត្រង់សោយទឹកត្រង់សាយនៅផ្លែឈើតាមកបតីចុះបានព្រះរាជានឹងប្រាប់ថាបបិតរបស់សាមណាដែលអ្នកពោលថាមានមុខស្រស់បោះមានសក់ខ្មៅមានភ្នែកគួរឲ្យជាទីរំលមើលមានសម្បល់ដូចមាសជាទីស្រឡាញ់នៃទេវតានិងមនុស្សទាំងឡាយសាមនោះយើងបានបាញ់ឲ្យស្លាប់នៅស្ទឹងនៅកំពង់ឈ្មោះមិគសមតៈទៅហើយទុគលបណ្ឌិតដែលសន្សំអធ្យាស្រ័យមកជាបណ្ឌិតមិនខឹងក្រោធសម្ដែងអាការៈការមិនពេញចិត្តចំពោះព្រះរាជាទេនឹងបាននៅស្ងៀម
មិនតាំងជាមានលន់មាត់អីយ៉ាងណាភ្លាមនោះនាងបារិកាដែលនៅមកខាងនៃតាបោះនឹងលឺដូច្នោះក៏បានចេញមកដោយសេចក្តីញាប់ញួរត្រង់មិនបានក៏បង្ហូរទឹកភ្នែកយំយែកស្រែកទួញថាបបិទ្ធលោកម្ចាស់អ្នកណាដែលចូលមកហើយពោលថាបានបាញ់សម្លាប់សានសាមជាកូនចិញ្ចឹមមាតាបិតាខ្វាក់ដូចជាយើងនេះឲ្យស្លាប់នៅក្បែរស្ទឹងឈ្មោះមេកៈសមតៈនឹងបានទូកូលបណ្ឌិតជាស្វាមីប្រាប់ថាមនាលនាងសាមគឺជាអ្នកបំរើមាតាបិតាដែលងងឹតងងុលមានរូបគួរឲ្យជាទីពិតពិលរមិលមើលត្រូវព្រះរាជាបាញ់ឲ្យស្លាប់ហើយសូមនាងកុំញាប់ញួរកុំខឹងនឹងព្រះរាជាអីដើម្បីកុំឲ្យព្រះរាជាមានបាបកាន់តែច្រើននាងក៏បានពោលឡើងថាសាមជាកូនឯងតែមួយជាកូនបំរើមាតាបិតាងងឹតងងុលដូចជាយើងនេះជាកូនដែលខ្ញុំស្រឡាញ់លើជីវិតរបស់ខ្ញុំតើឲ្យខ្ញុំត្រាំមិនបានតើឲ្យខ្ញុំមិនខឹងក្រោធចំពោះអ្នកបាញ់សម្លាប់កូនខ្ញុំនោះយ៉ាងម៉េចទៅបានទូកូលបណ្ឌិតក៏បានពោលឡើងថាមនាលនាងសាមជាកូនល្អសាមជាអ្នកបំរើមាតាបិតាសាមគឺជាមនុស្សជាទីស្រឡាញ់នៃទេវតានិងមនុស្សទាំងឡាយជាកូនរកបានដោយកម្រជាកូនឯងក៏ពិតមែនហើយតែបណ្ឌិតទាំងឡាយរមែងសរសើរនៅបុគ្គលឯណាដែលមិនក្រោតចំពោះអ្នកសម្រាប់កូនឯងតែមួយនោះឯងនឹងព្រះរាជាបានចូលមកលួងលោមថាបើពិតតាបោះនឹងតាបកសេនីយើងជាព្រះរាជាក៏ពិតមែនហើយប៉ុន្តែយើងមិនអាចត្រឡប់ទៅកាន់នគរវិញទេព្រោះអំពើរបស់យើងនេះបើយើងនឹងត្រឡប់ទៅវិញប្រកបជាព្រះរាជាជារាជតែដៀលយើងមិនខានដូច្នេះយើងនឹងស្ម័គ្រចិត្តនៅទីនេះបំរើអ្នកសូមអ្នកមានសេចក្តីសុខស្រួលផ្លូវចិត្តនិងដកដង្ហើមស្រួលចិត្តយើងនឹងទំនុកបំរុងអ្នកមាតាបិតារបស់សាមក៏បានពោលឡើងថាបើពិតព្រះរាជាកំឡើងព្រះអង្គជាស្ដេចធំនៃផែនដីព្រះអង្គមិនអាចមកបម្រើទូបង្គំបានទេទូបង្គំមិនអាចទទួលបានឡើយទូបង្គំមិនចង់បានអ្វីពីព្រះអង្គនោះទេគ្រាន់តែសុំឲ្យព្រះអង្គជូនទៅកន្លែងណាដែលសាមគុណប្រខ្ញុំព្រះអង្គដួលដេកនៅលើផែនដីដើម្បីឲ្យខ្ញុំបានជួបនៅកូនសំណប់របស់ខ្ញុំបានស្ទាបមុខដែលគួរឲ្យរមិលមើលបានស្ទាបសាច់ស្ទាបខ្លួនប្រាណដែលជាទីស្រឡាញ់របស់ខ្ញុំព្រះរាជាបានរារាំងថាទីនោះមានសត្វកាចសាហាវច្រើនណាស់សូមអ្នកកុំទៅអីខ្លាចក្រែងលោសត្វកាចសាហាវបៀតបៀនដោយប្រការណាមួយអ្នកទាំងពីរក៏មិនបានសម្ដែងអាការៈខ្លាចឡើយក៏ពោលឡើងថាការខ្លាចដោយសត្វសាហាវជាដើមមិនមានដល់ទូបង្គំឡើយបំណងរបស់ទូបង្គំគ្រាន់តែចង់ដើម្បីប៉ះសាច់កូនសាមរបស់ខ្ញុំជាលើកចុងក្រោយហើយនឹងអង្គុយនៅយាមសាមកូនខ្ញុំរហូតដល់ខ្ញុំស្លាប់តែប៉ុណ្ណោះព្រះរាជាមិនអាចអត់ត្រាំនឹងការអង្វកររបស់តាបោះនឹងតាបសេនីបានក៏បានធ្វើដំណើរជូននៅតាបោះនឹងតាបសេនីទៅដល់អ្នកទាំងពីរដែលជាម្ដាយឪពុកក៏បានស្ទាបតាំងពីសក់រហូតទៅដល់ជើងហើយនឹងប្រឡាក់ដៃដោយឈាមយំទួញដោយប្រការផ្សេងៗរៀបរាប់តាំងពីសាមនៅរស់យ៉ាងណាយ៉ាងណាតាមទឹកចិត្តមាតាបិតាដែលមានចំពោះកូនប្រុសស្រី
លំពេចនោះមេដាបានស្ទាបត្រង់ដើមទ្រូងរបស់សាមក៏ឃើញថានៅមានសភាពក្តៅអ៊ុនអ៊ុនក៏បានពោលឡើងថាកូនរបស់ខ្ញុំពិតជាមិនទាន់ស្លាប់នោះទេបានប្រកាសនៅសច្ចវាចាឡើងថាសាមគឺជាអ្នកប្រព្រឹត្តធម៌ក្នុងកាលមុនដោយពាក្យសច្ចវាចានេះសូមឲ្យសាមកូនខ្ញុំបានជាសះស្បើយពីថ្នាំពឹសសូមឲ្យថ្នាំពឹសនៅក្នុងខ្លួនកូនរបស់ខ្ញុំចេញមកសាមក្នុងកាលមុនជាអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរដោយសច្ចវាចានេះសូមពឹសនៅក្នុងខ្លួនសាមចេញមកសាមជាអ្នកគោរពនៅក្នុងត្រកូលរៀមច្បងដោយសច្ចវាចានេះសូមឲ្យពឹសនៅក្នុងខ្លួនសាមជ្រាបចេញមកក្រៅឲ្យអស់សាមជាអ្នកទំនុកបំរុងនៅបៃតាដោយសច្ចវាចានេះសូមឲ្យសាមបានរួចចាកអំពីថ្នាំពឹសក្នុងកាលមុនសាមជាអ្នកមានសច្ចវាចាជាអ្នកពោលពិតដោយសច្ចវាចានេះសូមឲ្យសាមកូនខ្ញុំបានជាពីថ្នាំពឹសម្យ៉ាងទៀតបងឯណាដែលខ្ញុំបានធ្វើហើយនិងបេដារបស់សាមបានធ្វើហើយសូមអំណាចបងនោះដោយសច្ចវាចានេះសូមឲ្យសាមកូនខ្ញុំបានជាអំពីថ្នាំពឹសចប់បានប្របានគាថានឹងសវណ្ណសាមក៏បានភ្ងាប្រែខ្លួនពីម្ខាងមកម្ខាងបេដាបានដឹងថាសាមបានភ្ងាខ្លួនយ៉ាងនេះក៏បានដឹងច្បាស់ថាសាមកូនយើងមិនទាន់ស្លាប់ក៏ប្រកាសសច្ចវាចាឡើងទៀតក្នុងការមុនសាមកូនខ្ញុំជាអ្នកប្រព្រឹត្តធម៌ដោយសច្ចវាចានេះសូមឲ្យពឹសដែលមុតចូលទៅក្នុងខ្លួនរបស់សាមបានជ្រាបចេញមកក្រៅជាសះស្បើយក្នុងការមុនសាមជាអ្នកប្រព្រឹត្តនៅធម៌ដ៏ប្រសើរដោយអំណាចសច្ចវាចានេះសូមឲ្យពឹសនៅក្នុងខ្លួនកូនខ្ញុំបានជាសះស្បើយក្នុងការមុនសាមជាអ្នកគោរពក្នុងត្រកូលរៀមច្បងដោយសច្ចវាចានេះសូមឲ្យពឹសនៅក្នុងខ្លួនរបស់សាមបានជ្រាបចេញមកក្នុងការមុនសាមជាអ្នកបំរើនៅមេដានិងបេដាដោយអំណាចសច្ចវាចានេះសូមឲ្យពឹសនៅក្នុងខ្លួនរបស់សាមជ្រាបចេញមកក្រៅក្នុងការមុនសាមជាអ្នកពោលនៅពាក្យពិតដោយសច្ចវាចានេះសូមឲ្យពឹសដែលមុតចូលទៅក្នុងខ្លួនរបស់សាមបានជាសះស្បើយបងឯណាដែលខ្ញុំនិងមេដារបស់សាមបានធ្វើហើយដោយអំណាចនៃបុណ្យកុសលនោះសូមបីពឹសនៅក្នុងខ្លួនរបស់សាមបានជ្រាបចេញមកក្រៅជាសះស្បើយពោលចប់បានប៉ុណ្ណឹងទៅសាមក៏បានប្រែខ្លួនមកត្រឡប់ទៅទៀតនឹងរំពេចនោះទេវតាដែលនៅនាភ្នំកន្ធមាសដែលធ្លាប់ជាមេដារបស់សាមកាលពី7ជាតិមុនឈ្មោះនាងសន្ធរីទេពធីតាបានពោលនៅសច្ចវាចាថាតាំងពីយើងនៅក្នុងដងព្រៃនៃភ្នំកន្ធមាសអស់កាលជាយូរអង្វែងមកហើយអ្នកជាទីស្រឡាញ់ពេញចិត្តរបស់ខ្ញុំឲ្យខ្លាំងជាងសាមមិនមានឡើយមានតែសាមនេះហើយដែលខ្ញុំស្រឡាញ់ជាងគេដោយសច្ចវាចានេះសូមឲ្យពឹសនៅក្នុងខ្លួនរបស់សាមបានជាសះស្បើយនាងភ្នំគន្ធមាសបរិបូរដោយកានិងគ្រឿងក្រអូបដែលច្រើនជាទីមនោរម្យនៃទេវតានិងមនុស្សទាំងឡាយដោយសច្ចវាចានេះសូមឲ្យសាមដឹងខ្លួនព្រមជាមួយពេលនោះអង្គ4ដែលកើតឡើងព្រមគ្នា
ដោយការប្រកាសសច្ចវាចារបស់អ្នកទាំង3គឺនាងសុន្ទរីទេពធីតានិងម្ដាយនិងឪពុកចប់កាលណាអង្គ4ដែលកើតឡើងគឺព្រះអាទិត្យក៏រះហើយពឹសរបស់ដែលមុតចូលក្នុងខ្លួនរបស់សាមក៏បានចេញមកវិញអស់និងជាសះស្បើយរោគនោះមួយរំពេចសាមក៏បានដឹងខ្លួនភ្នែករបស់មាតាបិតាក៏បានភ្លឺឡើងវិញហើយទៅដល់អាស្រមរបស់ដោយមិនចាំបាច់ដើរទៅក្រំតែដឹងខ្លួនទាំងអស់គ្នាភ្លឺភ្នែកទាំងអស់គ្នាព្រះអាទិត្យក៏រះក្នុងពេលនោះឯងនេះដោយអំណាចសច្ចវាចាព្រោះអាស្រ័យគុណរបស់សាមដែលធ្លាប់បម្រើមាតាបិតាជាដើមសូមអនុមោទនាណែនេះគឺជាការរៀបរាប់អំពីបព្វកម្មរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងពេលនោះឯងសវណ្ណសាមក្រោយពីពេលបានដឹងខ្លួនហើយក៏បានថ្វាយបង្គំមាតាបិតាដោយសេចក្តីជ្រះថ្លានិងសេចក្តីគោរពនិងបានទូលមានព្រះរាជាបលយៈឲ្យជាអ្នករក្សាសីល5បោះបង់នូវការសម្លាប់សត្វនិងវិលទៅគ្រប់គ្រងរាជសម្បត្តិដោយទុសពិតរាជធម៌ចំណែកអ្នកទាំង3ឪពុកនិងម្ដាយនិងកូននឹងឯងបានចម្រើននៅឈានជាលោកិយៈអស់ជីវិតទៅក៏បានទៅកាន់ព្រហ្មលោកទាំងអស់គ្នាទៅនៅក្នុងការប្រជុំជាដកព្រះអង្គទ្រង់ព្រះសម្ដែងថាតបុកដែលជាឪពុកនោះបានមកជាព្រះពុទ្ធបិតាគឺព្រះបាទសិទ្ធោទនៈនាងតាបសុនីដែលឈ្មោះថាបារិកាបានមកជាពុទ្ធមេដាគឺនាងសរិមហាមាយាបិលយៈដែលជាស្ដេចដែនកាសីបានមកជាព្រះអានន្ទហើយចំពោះសវណ្ណសាមក៏បានមកជាតថាគតគឺព្រះសម្មាសម្ពុទ្ធនឹងឯងនាងគឺជាការផ្ដើមនៅប្រធោពីខាងដើមថាកូនតែមួយប៉ុន្តែបើកូនមានការតាំងនៅក្នុងសេចក្តីល្អក៏រមែងញ៉ាំភ្នែករបស់មាតាបិតាឲ្យភ្លឺមាតាបិតាសុបិនទុកជាថាលើកជើងលែងដៃលែងរួចតែកូនដឹងគុណក៏ដូចជាជើងដូចជាដៃរបស់មាតាបិតាដូចជាសវណ្ណសាមក៏មិនដូច្នោះដែរកូនតែមួយប៉ុន្តែកូននោះបានតាំងនៅក្នុងគុណធម៌ល្អព្រៀបដូចជាព្រះច័ន្ទឬព្រះអាទិត្យរះតែមួយកណ្ដាលមេឃប៉ុន្តែព្រះច័ន្ទនិងព្រះអាទិត្យនោះអាចបំភ្លឺនៅទ្វីបលោកនេះឲ្យភ្លឺទៅបានតែកូនច្រើនកូននោះមិនដែលតាំងនៅក្នុងគុណធម៌មិនស្ដាប់បង្កប់ព្រៀបបីដូចជាផ្កាយរះច្រើនយ៉ាងណានាថ្ងៃខែដាច់15រោចពេញតែមេឃប៉ុន្តែមិនអាចញ៉ាំងផែនដីនេះឲ្យភ្លឺបានទេណាផ្កាយនោះមិនអាចញ៉ាំងឲ្យផែនដីភ្លឺបានដោយខ្លួនឯងច្រើននោះឡើយព្រោះអំណាចរបស់កាយនឹងមិនសូវមានពន្លឺយ៉ាងណាមិញកូនដែលមិនមានការដឹងគុណនោះវារឹតតែធ្វើឲ្យមាតាបិតាល្ងឹតជាងមេឃល្ងឹតខែ1500ទៅទៀតនឹងភ្នែកមាតាបិតាមិនឈឺមិនមែនត្រឹមតែមិនបំភ្លឺដល់មាតាបិតាទេថែមទាំងជាការចាក់រុកមាតាបិតាឲ្យមានសេចក្តីទុក្ខទៀតផងនឹងកូនដែលមិនដឹងគុណក្រៃលែងជាងរោគដែលរុករៀនក្នុងសន្តានចិត្តរុករៀនក្នុងរូបកាយរបស់មាតាបិតាទៅទៀតព្រោះរោគដែលកើតក្នុងរាងកាយដែលគាត់ឈឺចាប់ឈឺចាប់តែរាងកាយក៏ប៉ុន្តែកូនដែលបុករុកមាតាបិតាមិនស្ដាប់បង្គាប់គឺឈឺដល់ដួងចិត្តក្នុងការប្រព្រឹត្តអ្វីអ្វីក៏មិនអាចដើម្បី
មានសភាពសុខដងផ្សេងផ្សានផ្លូវចិត្តបានឈឺផ្លូវកាយអាចរកពេទ្យព្យាបាលបានតែឈឺផ្លូវចិត្តត្បិតកូនមិនស្ដាប់បង្គាប់រំបាក់លោកគ្រូពេទ្យព្យាបាលណាដល់ដូច្នេះសូមឲ្យកូនប្រុសស្រីទាំងអស់ក្លាយជាកូនល្អរបស់មាតាបិតានិងជាមាតាបិតាល្អរបស់កូនយើងបន្តទៅថ្ងៃអនាគតទៀតអំណាចធម្មទាននៅក្នុងវេលាគ្រានេះសូមឲ្យសេចក្តីចម្រើនដោយគុណចម្រើនកើតឡើងក្នុងសន្តានចិត្តនៃពុទ្ធបរិស័ទគ្រប់គ្នាសូមអនុមោទនាអេវមេតតំរណិមោធម្មចាកតវតនាលោកើខ្ញុំឈ្មោះអាណនបានតាមមកហើយយ៉ាងនេះថាអេកាំងសមយំភគវិអពិអរិយនតយំវិហរតិសេបតនេមិកតិយេសម័យមួយព្រះធម្មមប្រភាត្រង់ផងនៅក្នុងព្រៃឥតតនណមិកតិយេវន្តចត្រង់ពីអរិយណតៃតត្រថោភគវិបញ្ញវេគយេភិក្ខុអមន្តេសេព្រះធម្មមប្រភាត្រង់ការហៅនៅបញ្ញវេគិភិក្ខុតម្លាយក្នុងទីនៅឯណោតាំងចាត់ដាក់នៅព្រះតនេតាវេមេភិក្ខវេអន្តេបំបច្ចិតេនណសេវិតាពីយេភិក្ខុតម្លាយអន្តធោគឺធោជាផ្លូវប្រតិបត្តិអង្គខាងដល់នេមោអត្រតម្លាយទីប្រកាសនេបាបច្ចិនមិនគួរតែគង់ទៅថាមិនគួរប្រព្រឹត្តឡើយកតវេទ្វេអន្តធោទាំងឡាយពីរយ៉ាងលោដោយណាដែរយោចាយ៉ាងកាមេតុកាមសខាលិកាឌុយោគោអនាតាប្រកបខ្លួនឲ្យជាប់ចំពះដោយតាមក្នុងកាមទាំងឡាយហើយណោយាធោថាពីរកាមមោយាធោរបស់អ្នកចោបោធិជនិកោយាធោរបស់បុត្រជននរិយោសัญญาตาประกอบด้วยประยาชัยโยจะยังอัตตกลมทานุโยโกโอนาตาประกอบสิ่งใดลำบากต่อควรตกกระทาวอย่าให้ทำให้ลำบากตายต่อเตต่อเตอันเดริยาวแม่เยี่ยรบอันเดริยาวปะเตเอกเวอุปาอันเตอนุปกัมมะมัจจิเมปะตะปะติยตถาคะเตนะอภิสัมปุทธิจะโอกาณัยญาณกรณัยอุปสมายะอภิญญายะสัมปุทธิยะตะเปเนยะสังวาทะเตเมภิกขะทั้งหลายเป็นใดก็ได้มาเที่ยวตามธรรมนั้นเรียลองโดยอันตะทอทั้งหลายปีอย่างโลหังตะตถาคตបានតាដើមហើយជាសេចក្តីប្រតិបត្តិធ្វើឲ្យកើតបញ្ញាចាកោផ្នែកគឺបញ្ញាធ្វើឲ្យកើតសេចក្តីដឹងបានប្រកបដំណែងប្រព្រឹត្តទៅតាមបីសេចក្តីខំប្រមត់តាមបីសេចក្តីដឹងចំពោះតាមបីសេចក្តីដឹងរាល់ប្រភេទតាមបីសេចក្តីរំលត់ទៅ
កតមាចតាភិក្ខវេមញ្ជាមិបតិបត្តិតថាគតេណាភិសម្ពុទ្ធិយាកកករណីញាណករណីឧបសមាយអភិញ្ញាយសម្ពុទ្ធិយនិព្វានិយសង្វត្តតេយាភិក្ខវេមញ្ជាមិបតិបត្តិបាជាកណាតតថាគនបានតតមាជាសិក្ខេបតិបានធ្វើឲ្យតបញ្ញាយាកលើឲ្យតសិក្ខេដឹងស្មាប្រកាន់ប្រមែងប្រពេតទៅតាមបីសិក្ខេមកប្រមត់តាមបីសិក្ខេដឹងចំពោះតាមបីសិក្ខេដឹងដោយប្រភ័យតាមបីសិក្ខេរំលត់ទៅនៅតាមដោយបដិអយមេវអរិយោអាថង្គិកោមេកោអាថង្គិរមេកោធោដោជាផ្លូវមានអង្គ8ដល់ប្រសាណីអញហៅថាសេចក្តីបរិឡាជាបណ្ណាសិយថៃទាំងអាថង្គិរមេនោដោមកៃឆ្នាំតម្មាទេថេអាយុសន្តោតម្មាទាំងកបោធម្មាកម្មន្តោធម្មាត្រោធម្មាអាជីវោអរិយាចិញ្ចឹមជីវត្រោធម្មាវិជ្ជាមោវិជ្ជាត្រោធម្មាសតេសិក្ខាយរៈត្រោធម្មាសមាធិអរិយាកម្មោចិនឲ្យនឹងត្រោអាយង្ខោសាភិក្ខវេមជ្ឈិមាបតិបទាតថាគតេណាភិសម្ពុទ្ធិយាកកករណីញាណករណីឧបសមាយអភិញ្ញាយសម្ពុទ្ធិយនិព្វានិយសង្វត្តតេមនិយភិក្ខន្ធិទុក្ខាមនិយភិក្ខោចមាជាតិកិរិយាកកករណីខន្ធិហេតុនាំមកនៅទងជារាគឺកិរិយាចាត្រង់ព្រះនៃកម្មបោជាអាណោមមកនៅចំជាទីគឺជំនឿដល់កាត់ចំណាយក៏ជាអាណោមមកនៅចំណាយគឺកិរិយាបែកព្រះនៃកម្មក៏ជាអាណោមមកនៅចំទីដីតោកទាំងលួតោកោមណោះនឹងទីដីចង្កៀចំអោចេះចំណាយក៏ជាអាណោមមកនៅចំកិរិយាប្រកបដោយសត្វនឹងសង្ឃាជាទីស្រឡាញ់ពេញចិត្តក៏ជាហេតុនាំមកនៅទងកិរិយាប្រកាសចាត់តាំងនិងសង្ឃាចម្លាយដែរជាទីស្រឡាញ់ពេញចិត្តក៏ជាហេតុនាំមកនៅទងកាលតើចង់បាននៅវត្ថុណាមួយហើយណានៅវត្ថុនោះកិរិយាមិនបាននៅក៏ជាហេតុនាំមកនៅទងឧបាទានណាខានចម្លាយខាងណាតតាក៏សំដែងហើយដល់រួយក៏ជាអាចនាំមកនៅទៅផងទៅមានជាទៀតនៃពួរថាទៅថាឬឡាយពីទាំងខោបណភិក្ខវេតុងកសមុទយោអរិយតាចាំងយាយាំងតណ្ហាបោណោភវិកានន្តិរាគតហកតាតត្រតត្រាភិនន្តិនិតិយថៃទាំងកាមតណ្ហាភវតណ្ហាវិភវតណ្ហាអនិយតិខោចមាយតណ្ហាណាហើយរមែងតាំងតែនៅភពថ្មីប្រកបដោយអមរេដោយអំណាចៃពីដៃព្រៃត្រាមានកិរិយារីរឿយក្នុងអារម្មណ៍នៅនោជាបរិស័យអាហារនោដោយមតិខ្លាំងអាហារនោគឺកម្មតា
កវតនាមួយវិកវតនាមួយតនាតំបីនៃឈ្មោះថាតោកសមុទយអរិយតាញអិទាំកាបណតិកវេតំកនិរោធោអរិយតញ្ចំយោតាសយេវតំហាយតេសវិរិយកនិរោធោចាកោបណនិសង្កោមោតេអនាលយោមេតិថោចំឡាយចរិយាលំលត់បំនៅតណ្ហាណោថោអរិយមេមនោមេតតតរិយាមេអោថោតណ្ហាណោបរិយាលំលត់មានណាមៃក្នុងតណ្ហាណោអរាកិរិយារំលត់តំទៅតណ្ហាតោអរិយមេមនោញាតិតោជាឋានណោអៃយោថាតោកនិរោធរិយតៃឥទាំកាបណតិកវេតំកនិរោធតិមិនិបតិបតិយអរិយតញ្ចំអយមេវរិយោអតង្គកាមេកោតិយថៃទាំងប្រមាទិដ្ឋិសម្មាសង្កប្បោតម្មាវិជ្ជាតម្មាកម្មន្តោតម្មាអាជីវោតម្មាវិជ្ជាមោតម្មាសតេតម្មាសមាធិមេតិកោចាយអង្គហង្គិកមេបរសាទេអៃដោយមតិស្លាគឺប្រាជ្ញាយកឃើញត្រូវទិដ្ឋិត្រីត្រូវសំដីត្រូវអាងារត្រូវកិរិយាទីចាំជីវិតត្រូវជាជាត្រូវទិដ្ឋិរលត្រូវកិរិយាតំបោចិនឲ្យនៅត្រូវអង្គហង្គិកមេបរសាទេអៃឈ្មោះថាតំកិរោគតិមិនីបដិបត្តិអរិយតៃទិដ្ឋិតុកានរិយសញ្ញន្តមេភិក្ខវេបព្វេអនន្តសទ្ធមេសច្ចាខំឧត្តបាទិញ្ញាណំឧត្តបាទិបញ្ញាឧត្តបាទិវិជ្ជាឧត្តបាទិអលោកោឧត្តបាទិមេភិក្ខុទាំងឡាយចាកោកាត់ឡើងហើយញាណកាត់ឡើងហើយបញ្ញាកាត់ឡើងហើយវិជ្ជាកាត់ឡើងហើយពន្លឺភ្លឺឆ្លាតជាតោអរិយតៃដូចតែឡើយតាំងខាបណិទាំងតោកាអរិយតៃចាំបរិញ្ញយន្តិវេភិក្ខវេបព្វេអនន្តុសតេសទ្ធម្មេសច្ចៈខំឧត្តបាទិញ្ញាណំឧត្តបាទិបញ្ញាឧត្តបាទិវិជ្ជាឧត្តបាទិអលោកោឧត្តបាទិមេភិក្ខុទាំងឡាយចាកោកាឡើងហើយញាណកាត់ឡើងហើយបញ្ញាកាត់ឡើងហើយវិជ្ជាកាត់ឡើងហើយពន្លឺភ្លឺស្វាងកាត់ឡើងហើយតោកថាគាត់ក្នុងធម៌ទាំងឡាយដែលពីដើមតថាគាត់មិនធ្លាប់បានលើបានថាថាតោកអរិយតៃគេហើយគួរតែកំណត់តាមដោយបញ្ញាដូចនេះឡើយតាំងខោបណិទាំងទុក្ខំអរិយសច្ចំបរិញ្ញាតន្តិមេភិក្ខវេបព្វេអនន្តុសតេសទ្ធម្មេសច្ចាខំឧត្តបាទិញ្ញាណំឧត្តបាទិបញ្ញាឧត្តបាទិវិជ្ជាឧត្តបាទិអលោកោឧត្តបាទិមញ្ញាភិក្ខុទាំងឡាយចាកោកាត់ឡើងហើយញាណកាត់ឡើងហើយបញ្ញាកាត់ឡើងហើយ
ាកាត់ឡើងហើយពលើកលើសាងការ